បាទសូមគោរពជម្រាបសួរលោកគ្រូអ្នកគ្រូសាស្ត្រានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំបានត្រឡប់មកជួបលោកគ្រូអ្នកគ្រូសាស្ត្រានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នាជាថ្មីម្ដងទៀតហើយនៅក្នុង Channel អ៊ុតឡាក់ Technical បាទតើសុខសប្បាយជាទេបាទហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកចំណេះដឹងថ្មីមួយទៀតនៅក្នុងកម្មវិធី Telegram គឺជារបៀបបង្កើតនិងរៀបចំក្រុម Telegram ថ្មីបាទហើយដើម្បីយើងធ្វើការបង្កើតហើយនឹងរៀបចំក្រុម Telegram ថ្មីតើយើងត្រូវធ្វើដូចម្ដេចដូច្នេះដើម្បីចូលទៅដល់ការបង្ហាញរបស់ខ្ញុំបាទខ្ញុំសូមលោកគ្រូអ្នកគ្រូសាស្ត្រានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំថ្មីសូមជួយចុច Like ចុច Subscribe ព្រមទាំងចុចបើករូបកណ្ដឹងដល់ Channel ខ្ញុំបាទដើម្បីខ្ញុំអាប់ឡូតវីដេអូថ្មីដែលជាវីដេអូផ្ដល់នូវចំណេះដឹងនៅថ្ងៃខាងមុខបានបង្ហាញចែកជូនដល់លោកគ្រូអ្នកគ្រូសាស្ត្រានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នាបានឃើញមុនគេបាទហើយនៅពេលនេះខ្ញុំសូមចូលទៅក្នុងកម្មវិធី Telegram បាទហើយនៅក្នុងការបង្កើតក្រុមយើងអាចធ្វើការបង្កើតបានពីររបៀបបាទហើយនៅក្នុងរបៀបទី1ខ្ញុំសូមចូលទៅបង្ហាញគឺយើងចូលទៅកន្លែងរូបដូចជាខ្មៅដៃនេះបាទគឺយើងចូលទៅខាងក្នុងរួចហើយយើងចូលទៅកន្លែងពាក្យថា New Group នេះបាទហើយយើងធ្វើការ add នៅសមាជិកណាម្នាក់ដើម្បីឲ្យក្លាយទៅជាសមាជិកនៅក្នុងក្រុមនេះបាទឧទាហរណ៍ថាខ្ញុំសូមធ្វើការ add នៅគណនី Telegram របស់ខ្ញុំឈ្មោះថា Lack Technical ដែលខ្ញុំវាយបញ្ចូលនៅកន្លែងខាងលើនេះបាទខ្ញុំសូមដូរជាភាសាអង់គ្លេសហើយខ្ញុំវាយឈ្មោះបាទនេះគឺគណនី Telegram របស់ខ្ញុំឈ្មោះថា Lack Technical គឺយើងចុចនៅកន្លែងពាក្យថា Lack Technical នេះបាទរួចហើយយើងចុចសញ្ញាព្រួយនេះគឺយើងនឹងចូលដល់កន្លែងយើងធ្វើការបង្កើតឈ្មោះក្រុមបាទខ្ញុំចុចសញ្ញាព្រួយបាទនេះគឺកន្លែងដែលយើងធ្វើការបង្កើតឈ្មោះក្រុមបាទហើយបន្ទាប់ពីយើងធ្វើការវាយបញ្ចូលនៅឈ្មោះក្រុមយើងរួចហើយគឺយើងបានក្រុម Telegram ថ្មីមួយបាទហើយនេះជាចំណុចទី1ដែលយើងធ្វើការបង្កើតក្រុម Telegram បាទហើយខ្ញុំសូមទៅបង្ហាញនៅចំណុចទី2មួយទៀតហើយខ្ញុំចេញមកខាងក្រៅកន្លែងសញ្ញាព្រួយនេះបាទហើយនៅកន្លែងនេះគឺយើងចូលទៅកន្លែងសញ្ញាត្រេ3ដើម្បីធ្វើការបង្កើតនៅក្រុមបាទនៅក្នុងចំណុចទី2នេះរួចហើយយើងចូលទៅកន្លែងពាក្យថា New Group នេះបាទកន្លែងមានរូបមនុស្ស2ស្រមោលនេះបាទយើងចូលទៅខាងក្នុងហើយយើងនឹងចូលមកដល់កន្លែងដែលយើងដូចនឹងចំណុចទី1ដែរគឺយើងធ្វើការស្វែងរកនៅសមាជិកណាម្នាក់ដើម្បីដាក់ចូលទៅក្នុងក្រុម Telegram នោះបាទហើយខ្ញុំសូមចូលទៅយកឈ្មោះ Telegram របស់ខ្ញុំបាទគឺឈ្មោះថា Lack Technical បាទនេះគឺឈ្មោះរបស់ខ្ញុំឈ្មោះថា Lack Technical ខ្ញុំសូមបញ្ចូលទៅជាសមាជិកនៅក្នុងក្រុមនេះដល់ខ្ញុំចុចទៅលើឈ្មោះនេះបាទហើយបន្ទាប់មកខ្ញុំចុចសញ្ញាព្រួយទៅមុខទៀតហើយត្រង់នេះខ្ញុំសូមដាក់ឈ្មោះនៅក្រុម Telegram នេះដល់ខ្ញុំធ្វើការលុបនៅកន្លែងនេះហើយខ្ញុំសូមដាក់ទៅជាភាសាអង់គ្លេសតែម្ដងគឺដាក់ពាក្យថា New Group បាទបន្ទាប់ពីខ្ញុំសរសេរនៅឈ្មោះក្រុមរួចហើយខ្ញុំចុចសញ្ញា Tick នេះបាទនេះគឺខ្ញុំបាននៅក្រុម Telegram ថ្មីមួយហើយបាទហើយបន្ទាប់មកទៀតខ្ញុំនឹងចូលទៅបង្ហាញនៅក្នុងក្រុមនេះដើម្បីធ្វើការរៀបចំបាទរួចហើយខ្ញុំចូលទៅកន្លែងរូប logo របស់ក្រុមបាទហើយនៅខាងក្នុងក្រុមនេះគឺយើងចូលមកខាងក្នុងគឺយើងនឹងឃើញនៅកន្លែងខាងលើនេះគឺ notification គឺយើងត្រូវតែបើកបាទដើម្បីពេលដែលសមាជិកនៅក្នុងក្រុមគាត់ធ្វើការផ្ញើនៅរូបភាពឬមួយក៏ឯកសារផ្សេងៗចូលមកគឺឃើញ load នៅសារដើម្បីបញ្ជាក់ប្រាប់យើងបាទហើយនៅខាងក្រោមគឺជាឈ្មោះម្ចាស់ក្រុមហើយនិងសមាជិកបាទហើយដើម្បីយើងធ្វើការរៀបចំគឺយើងចូលទៅកន្លែងរូបដូចជាខ្មៅដៃនេះបាទយើងចូលទៅខាងក្នុងបាទហើយខាងលើកន្លែងដែលយើងធ្វើការរៀបចំគឺកន្លែងពាក្យថា private នេះបាទគឺយើងចូលទៅខាងក្នុងចំណុចនេះប្រសិនជាយើងធ្វើការបង្កើតក្រុមជាលក្ខណៈឯកជន
ដែលមានក្រុមគ្រួសារយើងដែលនៅក្នុងនោះគឺយើងធ្វើការបង្កើតជា group private នេះបាទហើយនៅខាងក្រោម link របស់ group private គឺក្រុមហ៊ុន Telegram នឹងធ្វើការបង្កើតឲ្យយើងជាស្វ័យប្រវត្តិបាទហើយប៉ុន្តែបើសិនជាយើងធ្វើការបង្កើត group ជាលក្ខណៈ public គឺបង្កើតដើម្បីឲ្យអ្នកដទៃគាត់ធ្វើការចូលរួមនៅក្នុង group Telegram របស់យើងបាទយើងអាចជ្រើសរើសយកនៅពាក្យថា public group នេះវិញដោយយើងយកសញ្ញាខៀវនេះយកមកដាក់នៅកន្លែងពាក្យថា public នេះបាទនេះគឺជាចំណុចដែលយើងរៀបនៅកន្លែងពាក្យថា group Thai នេះបាទហើយខ្ញុំសូមចេញមកខាងក្រៅវិញបន្ទាប់មកទៀតគឺយើងចូលទៅកន្លែងពាក្យថា chat history នេះបាទហើយនៅកន្លែងពាក្យថា hidden គឺបានន័យថានៅពេលដែលយើងធ្វើការបង្កើតនៅ group នេះសមាជិកដែលនៅក្នុង group នេះគាត់មើលឃើញសារតែក្នុងរយៈពេល100សារមាននៅក្នុង group នេះទេហើយលើសពី100សារនេះគឺគាត់មិនអាចមើលឃើញទេហើយប្រសិនជាយើងចង់ឲ្យសមាជិកដែលចូលថ្មីនៅក្នុង group នេះគាត់បានមើលឃើញសារដែលនៅក្នុង group នេះទាំងអស់គឺយើងចូលទៅខាងក្នុងបាទហើយយើងជ្រើសរើសយកនៅពាក្យថា visible នេះវិញបាទដោយយើងចុចនៅសញ្ញាខៀវនេះមកនៅខាងលើនេះវិញបាទនេះគឺកន្លែងនេះគឺចេញពាក្យថា visible វិញហើយបាទហើយនៅខាងក្រោមកន្លែងពាក្យថា topic នេះគឺប្រសិនជាយើងមិនមានតម្រូវការទេគឺយើងមិនបាច់ធ្វើការបើកមុខងារនេះទេបាទហើយនៅកន្លែងពាក្យថា reaction នេះគឺយើងជ្រើសរើសយកពាក្យថា all reaction នេះហើយបាទហើយខ្ញុំសូមចេញមកខាងក្រៅបន្ទាប់មកទៀតគឺនៅកន្លែងពាក្យថា invite link នេះគឺយើងទុកដដែលបន្ទាប់មកនៅកន្លែងពាក្យថា administrator នេះគឺកន្លែងដែលយើងធ្វើការដំឡើងនៅមុខងារនៅក្នុង group Telegram នេះបាទហើយខ្ញុំចូលទៅខាងក្នុងបាទនេះគឺនៅក្នុង group Telegram នេះគឺមានខ្ញុំជាម្ចាស់តែម្នាក់ហើយប្រសិនជាយើងចង់ធ្វើការដំឡើងនៅ admin នៅក្នុង group នេះគឺយើងចុចនៅកន្លែងពាក្យថា admin នេះគឺយើងអាចធ្វើការជ្រើសរើសសមាជិកណាម្នាក់នៅក្នុង group នេះដើម្បីធ្វើជា admin នៅក្នុង group នេះបាទហើយខ្ញុំសូមចេញមកខាងក្រៅវិញបាទហើយនៅខាងក្រោមបន្ទាប់ទៀតនេះគឺកន្លែងពាក្យថា member គឺជាចំនួនសមាជិកនៅក្នុង group នេះបាទហើយបន្ទាប់ពីយើងធ្វើការកំណត់នៅក្នុង group Telegram នេះបានរួចហើយគឺយើងធ្វើការ tick នៅខាងលើនេះដើម្បីបញ្ចប់នៅការរៀបចំរបស់ group របស់យើងបាទនេះយើងបានធ្វើការកំណត់នៅក្នុង group Telegram នេះហើយបាទហើយខ្ញុំសូមចេញមកខាងក្រៅទៀតបាទហើយបន្ទាប់ពីយើងធ្វើការកំណត់នៅក្នុង group Telegram នេះរួចហើយគឺ group Telegram នេះអាចធ្វើការប្រើប្រាស់បានហើយបាទគឺ group Telegram ដែលមានឈ្មោះថា new group នៅខាងក្រោមនេះដែលខ្ញុំបានធ្វើការបង្កើតអំបញ្ញមិញនេះបាទហើយនេះគឺជាការបង្ហាញរបស់ខ្ញុំបាទអំពីរបៀបបង្កើតនិងរៀបចំ group Telegram ថ្មីបាទហើយប្រសិនជាលោកគ្រូអ្នកគ្រូសិស្សានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នានៅមានចម្ងល់នៅក្នុងការបង្ហាញរបស់ខ្ញុំបាទខ្ញុំសូមលោកគ្រូអ្នកគ្រូសិស្សានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នាសូមធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទនឹងឆ្លើយជូនលោកគ្រូអ្នកគ្រូសិស្សានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នាបាទហើយនៅថ្ងៃខាងមុខខ្ញុំនឹងលើកយកវីដេអូថ្មីដែលជាវីដេអូផ្ដល់នូវចំណេះដឹងសម្រាប់បង្ហាញចែកជូនដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សព្រមទាំងបងប្អូនទាំងអស់គ្នាបន្ថែមទៀតបាទហើយនៅពេលនេះការបង្ហាញរបស់ខ្ញុំបាទបានចូលមកដល់ទីបញ្ចប់បាទសូមអរគុណហើយនឹងសូមជម្រាបលា